ក្រសួងព័ត៌មានចេញសេចក្តីប្រកាសចាត់វិធានការតាមនីតិវិធីច្បាប់ប្រសិនបើអ្នកសារព័ត៌មានខិលខូចណាកំហែងទានិងគៀបសង្កត់ទៅលើបងប្អូនប្រជាពលរដ្ឋពេលវេលាល្អពេលវេលាជាមួយគ្រុឌក្រសួងព័ត៌មានសូមជម្រាបជូនដល់សាធារណជនថាក្រសួងព័ត៌មានគោរពនិងពង្រឹងសិទ្ធិទទួលព័ត៌មានហើយបាននឹងកំពុងរៀបចំសម្ដាប់ធ្នាប់ក្នុងវិស័យសារព័ត៌មានគុណភាពព័ត៌មាននិងសុវត្ថិភាពព័ត៌មានដើម្បីទប់ស្កាត់និងប្រឆាំងព័ត៌មានក្លែងក្លាយការអនុវត្តនិងគោរពក្រមសីលធម៌វិជ្ជាជីវៈឲ្យបានត្រឹមត្រូវក្នុងចំណោមអ្នកសារព័ត៌មាននិងអ្នកប្រកបអាជីពក្នុងវិស័យព័ត៌មាននិងសោតទូក្នុងនោះរួមមានអ្នកកាសែតអ្នកផលិតមាតិកាក្នុងបណ្ដាញសង្គមទំនាក់ទំនងគ្រប់ប្រភេទនិងអ្នករកប្រាក់តាមអនឡាញ MMO ក្រសួងព័ត៌មាននិងប្រកាសដាក់ឲ្យអនុវត្តធម្មនុញ្ញវិជ្ជាជីវៈសារព័ត៌មានដែលជាមូលដ្ឋានគ្រឹះនៃក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានសម្រាប់អ្នកសារព័ត៌មានសមាគមសារព័ត៌មាននិងអ្នកប្រកបអាជីពក្នុងវិស័យសារព័ត៌មាននិងសោតទូរួមនឹងអ្នកប្រើប្រាស់បណ្ដាញសង្គមទាំងអស់នៅកម្ពុជាគោរពនិងអនុវត្តនេះពេលឆាប់ឆាប់ខាងមុខនេះដើម្បីបន្តពង្រឹងសម្ដាប់ធ្នាប់ក្នុងវិស័យសារព័ត៌មានលើកកម្ពស់ក្រមសីលធម៌វិជ្ជាជីវៈក៏ដូចជាទប់ស្កាត់និងលុបបំបាត់ក្រុមជនខិលខូចមួយចំនួនដែលយកអាជ្ញាប័ណ្ណពីក្រសួងព័ត៌មានបានផ្ដល់ជូនទៅស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនផ្ទុយពីក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មាននិងផ្ទុយពីច្បាប់ស្ដីពីរបបសារព័ត៌មាននិងលិខិតបទដ្ឋានគតិយុត្តនានាដែលនៅជាធរមានក្រសួងព័ត៌មានសូមជូនដំណឹងដល់អ្នកសារព័ត៌មានអ្នកប្រើប្រាស់បណ្ដាញសង្គមនិង MMO សូមយកស្មារតីទទួលខុសត្រូវខ្ពស់ក្នុងការចែកចាយព័ត៌មានដោយសុចរិតពិតប្រាកដនិងគោរពតាមក្រមសីលធម៌វិជ្ជាជីវៈដែលមាននៅក្នុងច្បាប់ស្ដីពីរបបសារព័ត៌មាននិងសូមសាធារណជនដែលទទួលរងនៅការកំហែងទីនិងការគៀបសង្កត់នានានិងការគៀបសង្កត់ផ្សេងៗពីអ្នកសារព័ត៌មានសូមរាយការណ៍មកកាន់ក្រសួងព័ត៌មានតាមរយៈលេខទូរស័ព្ទឬប្រព័ន្ធ Telegram 015 483 283 012 488 និង156ឬដាក់ពាក្យបណ្ដឹងមកក្រសួងព័ត៌មានផ្ទាល់ដើម្បីឲ្យក្រសួងមានវិធានការតាមនីតិវិធីច្បាប់អាស្រ័យដោយបានជម្រាបជូននេះសូមសាធារណជនមេត្តាជ្រាបនិងចូលរួមសហការឲ្យមានប្រសិទ្ធភាពពេលវេលាល្អពេលវេលាជាមួយគ្រុឌ